3-0គូនេះចេញក្រៅបាត់ហើយពីបងប៊ុនធឿនបាទលើកទៅបន្តស៊ើបអប់មកចូលថ្នាក់ប៉ាសេឲ្យឆ្វេងអូយមកក្របនេះបាទធ្ងន់មែនទែនបាទប៊ីចូលកែបងធឿនយកដៃរឹងទាំបាទធ្ងន់មែនទែនមកក្របនេះដូសេវ៉ាបាទយើងតាមដានទស្សនាបន្តលើកចេញមកហើយបាទពីអ្នកអូពីខាងកំពង់សំក៏សូមជាស្រាក់ស្គាល់ឈ្មោះក៏ទេឈូតកោមួយក្លងយើងបានទេពី UK អូសេវ៉ាក៏ល្អ3ស្មើឃើញថាល្អមែន3ហ្នឹងបាទ3ហ្នឹងឃើញថាល្អមែនទែនបាទពេលតែលេងស្មើអត់សូវលឺសំឡេងអូបងភីធើចនណាអធិស្ឋៃឥឡូវដាក់សំឡេងហ្នឹងហើយមួយទៀតធ្ងន់ចេញក្រៅតោះបងប្អូនយើងជួយ share បន្ត1ទៅ8ទៅមួយទៀតធ្ងន់ធ្ងន់អាយយចេញក្រៅបាត់ទៅហើយអូបងភីធើចនខមមិនឲ្យថាអូខេអញ្ចឹងបានលឺវិញណាបងប្រុសអត់ត្រឹមលើបន្តមកវិញធ្ងន់ចូលធ្នោអារត់បាសេឲ្យរត់គាត់ណែបៃចោះចោះបាទហើយដូចខុសដៃមិនទេបាទរត់ថ្ងៃនេះក៏ដូរសេវាបន្តតោះវាឡើង7200បាទយើងមកតាមដានទស្សនាបន្ត8-1ចូលធ្នោបាសេឲ្យស្ដាំដាក់មករត់ចាប់បងច្បាស់មែនទេអត់ច្រកអីច្រកច្រកបាទទៅហើយអេនីងសមតស៊ីក៏វិតច្រកទេដូរសេវាបន្តបាទយើងមកតាមដានទស្សនាបន្តមកទៅដល់ឲ្យធ្ងន់មកចូលថ្នាក់បាទរត់បាទសេឲ្យរត់អូរត់ធ្ងន់វិញអើយរត់អើយពាក់កណ្ដាលសេចនេះធ្ងន់វិញហើយរត់បាទដើមសេចគឺថា LL ទេបាទសេចមុនឯងរៀង LL ណាឥឡូវធ្ងន់ហើយរត់ល្អមែនទែនតោះលឿនលោតបាទដកមកឆ្វេងមែនហ្នឹងឯងដកដោយសារមុន3 4ឥឡូវលេង3ស្មើដកមកឆ្វេងបាទដាក់កាសហើយតើបងប្រុសបាទមិចនឹងមានកាសរត់ហ្នឹងនិយាយលឺតែថ្ងៃនេះមិញវាធ្លាក់ណាសំយងទៅក្រោមវាធ្លាក់មិចចេញពីមុតអញ្ចឹងអត់សូវលឺឥឡូវលឺវិញទៅបងប្រុសជួយខមមិនប្រាប់មួយបងតង់ជួយខមមិនប្រាប់មួយលឺអត់បើសិនជាអត់លឺទេអត់មានសេចក្ដីបន្ថែមនិយាយលឺជាងនេះធ្ងន់ខ្សែត្រង់ដាក់សលេតើអរគុណខ្ញុំណាចិត្តស្លាវពីបងប្អូនមកដល់សួរគេបន្ថែមហ្នឹងណាត្រាំងបាល់បងពេញមួយទៀតប៉ាសេឲ្យណាយូខេត្រាវែធ្ងន់មែនទែនដូរសេវាបន្តបាក់ប្រាប់ទៅនៅដើមទេប៉ាសេឲ្យស្ដាំគេធ្វើបានចូលកញ្ញាមកកាប់បន្ទុក4ឲ្យ are you okay នៅផ្ដាច់បានទេយ៉ាងមួយទៀតមួយទៀតទៀតបាទរត់ឲ្យមួយទៀតឱកាសបន្ទុកនៅមានបន្ថែមនៅចោះចូលលីងក្រោយល្អមែនទែនបន្ទុកឡើង4បាទទៅហើយតោះ7200នេះហើយតោះ7200នេះហើយតោះជួយបុកសែបន្តបាសែបន្ថែមឲ្យបានបន្ត4-9សេវាលើកចេញពីបងធឿនស្ទើរប្រអប់ទៅឲ្យក្របនេះចូលកញ្ញាមកស្មាត់ស្ដាំគេរឹងណាស់បាសែស្ដាមអូយអូយត្រាវែធ្ងន់ធ្ងន់ស៊ីបាត់ទៅហើយតាមដានទស្សនាបន្តមកវាហើយខ្សែត្រង់ចេញទៅខាងក្រៅត្រៀមចេញពីបងធឿនចូលថ្នាក់បាទមីបាសែឲ្យស្ដាំតាំងណាបាទគេធ្ងន់ណាស់បាទស្ដាំបាទធ្ងន់ធ្ងន់ហើយខ្សែត្រង់លេងហើយនៅបាទលេងចប់មួយសេចហើយគឺទទួលបានជ័យជំនះមួយទៀតខ្សែត្រង់ចូលថ្នាក់បាទរត់បាទបងធឿនលើកឲ្យរត់រត់អូរត់ហើយបាទជាប់បាំងទៀតហើយបាទបាំងមួយសោះណាឥឡូវទុកឡាស់10បាត់ហើយ10ទៅនឹង4បាទលើបន្តត្រៀមមកហើយពីអ្នកកំពុងសោម10ទៅនឹង4សុខាមកទៀតធ្ងន់មកចូលថ្នាក់រត់ឡុងមួយល្អមែនទែនបងធឿនលើកឲ្យរត់មួយគ្រាប់ទៀតរត់ណាស់ធ្ងន់ហើយរត់ហើយខំឲ្យធ្ងន់មែនទែនបាទត្រាវែមួយគ្រាប់នេះល្អមែនទែនពីរត់បាទ
ចង្កេះអង្ក្រងមកលូតសំកោងខ្លួនបើល្អមែនបើស្មារតីបោកវិញសង្ហាមុនទៅចន្លោះណាខ្លួនទៅហើយចូលស្លាក់ស៊ីបាត់ហើយមកក្របនេះបាទបងប្អូននៅក្នុងផេកអត់បានថតទេមិនថតអត់ទាន់បាទស៊ីណាឥឡូវឡើង5បាទ5ទៅនឹង10បើស្វ័យទេបើទុកប៉ុណ្្នឹងបាទដូចអត់មាននិយាយទឹកចិត្តកលាករអាចលេងបានទៅមួយទៀតចូលថ្នោលើមកអប់ណាស់ស៊ីល្អមែនតើឥឡូវឡើង6ហើយបងឈឿនល្អមែនតើសេវាទៅប្រអប់បាទលើកទឹកចិត្តខ្លួនឯងបាទខំប្រឹងខ្លួនឯងញញឹមខ្លួនឯងសុខចិត្តបាទឲ្យក្រុមជួយក្រុមបានទី2គ្រាប់បដូលឥឡូវកន្លងបន្ទូ6គ្នាចិត្តតន់ដែរហើយមិនថ្មីទេឃើញថាដើមសេចដាច់គ្នាឆ្ងាយមែនទេ8ទល់នឹង0ឥឡូវឡើងមកដល់6ក៏ថាល្អហើយខាងគូបាទអ្នកខាងកំពុងសំគឺឡើងបានទី2គ្រាប់ទេហើយបងធឿនឡើងបាន6គ្រាប់ឥឡូវយើងមកតាមដានទស្សនាបន្តបាទលើកសេវាទៅហើយទៅឲ្យធន់ចេញទៅខាងក្រោយក្លាកោទេមួយទៀតមកចូលថ្នាក់បើសិននៅចិត្តម៉ាប់អីសួរគាត់ថាគាត់ឥឡូវអត់ដឹងទេគាត់នៅណានៅខាងនោះម៉ាប់បាទលើបន្ត6 5 6 10 6ទាំង10មកទៀតអយោអយោអត់ស៊ីទេរត់ឆក់យកល្អមែនតើឆាប់យកឲ្យរត់នៅធ្វើបានណាផ្ទះពីលើអូយរត់បាទហើដូចបាក់សៃបាទលោតបានខ្ពស់មែនតើផ្ទះចោះចោះបន្តបន្តមកចូលកញ្ញាំអស់សេអើយអត់តាមគេធ្ងន់ដែរដូចសេវាបន្ត6ទៅ10ដូចមួយទៀតចូលចូលអស់សេលបទឡើង11បាត់ទៅហើយ1 11មានអីមួយទៀតចូលថ្នាក់បាទយូខេអូឡើងចាប់សេវា3ហើយឲ្យរត់រត់ចេះវិញទៀតហើយបលេអូបលេបាត់ទៅហើយបទឡើង12បងប្អូនប្រិមិត្តយើងបាត់12បាទត្រៀមលើបន្តអត់សូវ slow ណា slow ហើយចាប់បដ ாய் មួយទៀតធ្ងន់អីយ៉ោអូស៊ីទៀតហើយបាទ13ស៊ីសេវាសុទ្ធតែម្ដងខាងនោះល្អសេវាតែមានខំដោដោអ៊ីនធឺណិតហើយនៅ slow ទៀតអត់មួយទៀតធ្ងន់ហើយចូលថ្នាក់បងធឿនបាទ UK រត់ទៅលើកឲ្យរត់រត់យកខ្វេះជាដៃអត់ដៃទៀតអូ14បាត់ទៅហើយ14សេចផាន់បាត់ទៅហើយអត់សេចអអូមានច្រឡំបន្ទុកមួយថ្ងៃហើយសេចបាត់ហើយចេះជំនះបានទៅខាងអ្នកកំពុងសោមបាទដោយបន្ទុក15ណា15ទៅនឹង6គ្រាប់